បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបានមកពិសេសបងប្អូនគឺឲ្យឡំជូរក្រាក់ឲ្យជ្រូកកណ្ដុរបងប្អូនហ្នឹងហើយនេះជ្រូករបស់យើងគឺមានប្រហែលជាខ្ទង់1គីឡូបងប្អូនតែវានឹងធំក្លិនទេបងប្អូនអើយដោយសារតែយើងក្រនឹងបានធ្វើវាលើដាក់ប្រេងសណ្ដែកបងប្អូនដាក់មកល្មមមកបានណាទុកវាក្តៅចឹងមកឲ្យឡើងរឿងហុចផ្សែងសិនមកចាំយើងដាក់សាច់ទៅតាមក្រោយយើងមានគ្រឿងសម្រាប់សាច់មានគ្រឿងដូចគល់ក្រៃនេះហ្នឹងគឺបងឡំជួក្រៅបងប្អូនមួយយូរនោះក៏គាត់ដឹងដែរនេះមានលក្រូចលក្រៃខ្ទឹមក្រហមខ្ទឹមសម្ដេងអីហ្នឹងល្មៀតហ្នឹងយើងដាក់ចូលមកលីងវាតដាក់ឲ្យវាឡើងឈ្ងុយក្រៀមតិចតិចចឹងណាប៉តប៉តទៅមកខាងបងប្អូនគឺមិនដឹងទៅហៅសឡអីខ្ញុំហៅតាមគេដែរវាថាជូរក្រាក់ជូរក្រាក់អត់ទេខាងខ្ញុំវាច្រឡំជាមួយនឹងជូរព្រេងបងប្អូនតែគេថាជូរព្រេងជូរក្រាក់វាខុសគ្នាដែលយើងដាក់សាច់ផុកចូលបងប្អូនផុកសាច់ហ្នឹងតែយើងមកមុំមកតាមចិត្តចំណងចំណូលចិត្តយើងមកកុំច្រើនកុំតិចពេកអាហ្នឹងបើសិនជាផុកតិចពេកក៏វាមិនឆ្ងាញ់ដែរដាក់មកល្មមអញ្ចឹងមកអូលីងវាសក់ជាមួយនឹងគ្រឿងយើងហ្នឹងឲ្យវាឈ្ងុយចេញឆ្លិញឈ្ងុយហើយចាំយើងដាក់សាច់ទៅតាមក្រោយបង ឈ្ងុយ ឈ្ងុយបងប្អូនអើយក្លិនប្រហើមកចាប់ផ្ដើមតិចតិចដែរឥឡូវយើងដាក់សាច់មកជ្រូកកណ្ដុរទៀតបងប្អូនគឺជ្រូកកណ្ដុរមកឡមកជ្រូកក្រាក់វាមិនវិញរសជាតិវាមិនតែអាហ្នឹងអត់ចេះធ្វើឆ្អេះដែរបងប្អូនជ្រូកនេះក្លិនវាឆ្អេះចាប់ផ្ដើមកោកោពុកវាមកត្រឡប់ឲ្យវាសប់ជាមួយនឹងគ្រឿងដែលយើងបានលីងហើយណាបងប្អូនសាខ្ញុំដៃជាថតដៃជាយើងធ្វើម្ហូបវាបាក់កោវាសប់ហ្នឹងបងសប់មកដល់គ្រឿងដែលយើងដាក់ហ្នឹងហមល្អណាស់បងប្អូនអើយទំនងណាស់នេះបើសិនជាកុំសាច់វាកុំអន់នឹងឆ្ងាញ់ឥឡូវយើងដាក់ផ្លែអំពិលខ្ចីមកយើងដំវាមកយើងកុំជប្រើអំពិលខ្ចីបងប្អូនកុំប្រើអំពិលទុំអំពិលទុំវារៀងអត់សូវឆ្ងាញ់វារៀងទុំគ្មីគ្មីយើងដាក់ជាមួយនឹងអំពិលខ្ចីមកកោឲ្យសប់ជាមួយនឹងសាច់មកវាចូលជាតិដើម្បីវាចេញជាតិអំពិលរឿងជូរជ្រះទេបងប្អូនអាហ្នឹងរឿងជូរជ្រះមកដាក់ទឹកត្រីអីតិចមកណាថែមទឹកត្រីមកកុំសូវដាក់អំបិលពេលវាដាក់ហើយប្រហុកទៅហើយហ្នឹងប្រហុកវាមានជាតិប្រៃដែរស្ករនេះស្ករបងប្អូនដាក់ស្ករហើយយើងដាក់វាឲ្យប៊ីចេងបងប្អូនប៊ីចេងដាក់យើងឲ្យត្រឹមកន្លះវែកហ្នឹងមកកូរវាឲ្យសប់គ្រឿងមកចាំដល់ពេលវាចិត្តឆ្អិនយើងចាប់ផ្ដើមដាក់គ្រឿងម្សាទៀតនឹងដាក់បន្លែមានទ្របហើយនឹងម្ទេសធំហើយនឹងម្ទេស ចូលកោវាសប់ កោវាឲ្យសប់មកឲ្យវាឆ្អិនមកល្មមមក ងាស់វាទៅ ត្រឹមនឹងឲ្យបន្លែបើឆ្អិនអាសាច់នេះចាប់ផ្ដើមផុយដែរបងអញ្ចឹងវាចាប់ផ្ដើមផុយបន្តបន្តទៅពេលអញ្ចឹងវាឆ្អិនឆ្អិនលើកបើកមកបងប្អូនឆ្អិនហើយឈ្ងុយណាស់បងប្អូនអើយ ឡ ពុកក្រែកក្រែកហ្នឹងមកជាតិមកនេះបាទជាមួយនឹងអាតិចជាពេលងាកឡើងនឹងអេមបាទជាលើកទី1ដែលខ្ញុំយល់ជ្រូកព្រៃអឺជ្រូកកណ្ដុរសំទោសជ្រូកកណ្ដុរនេះយកមកឡោះមកជ្រូកក្រាក់មិនដឹងឆ្ងាញ់អត់ទេតែមើលទៅវាតំណងឆ្ងាញ់ជាងជ្រូករបស់យើងបងប្អូនដែលឆ្អិនណាដូចដាក់ចានណាធ្វើការភ្លក់តំណងណាស់នេះនេះយើងហូបនេះអត់ទៅឆ្ងាញ់បងប្អូនតែខ្ញុំភ្លក់បានគ្នាច្រើនមិនឆ្ងាញ់ធ្វើម៉េចដាក់ម្ទេសវាហិលអាហ្នឹងបងប្អូនហើយវាកាត់ជាតិឆ្អេះអាជ្រូកកណ្ដុរនោះវាដូចក្លិនដូចឆ្អេះឆ្អេះដែរហ្នឹងសាច់វាមិនសូវមានខ្លាញ់អីច្រើនដូចជ្រូកយើងធម្មតាតែខ្ញុំធានាថាឆ្ងាញ់ហ្មងសម្រាប់បងប្អូនធ្វើរបៀបមិនមិនអានេះជាបងប្អូនដែលខ្លះមានវិធីដែលធ្វើល្អយ៉ាងខ្ញុំចឹងហ្នឹងខ្ញុំដឹងតាមតំបន់រៀងៗខ្លួនចឹង ណាស់បងប្អូនអើយ តំណងបងប្អូនគេតំណងឯងសាច់វា